លោកហ៊ុនសែនអះអាងថាសហភាពអឺរ៉ុបនឹងផ្ដល់ថវិកាជាង100លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ជួយវិស័យជលផលនៅកម្ពុជាគេហទំព័រ Facebook របស់លោកហ៊ុនសែននៅថ្ងៃនេះបានលើកឡើងថាក្នុងជំនួបរវាងថ្នាក់ដឹកនាំកម្ពុជាជាមួយនឹងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាដែលផុតអាណត្តិគឺលោក George Edgar នៅព្រឹកនេះភាគីទាំងពីរបានពិភាក្សាគ្នាច្រើនលើបញ្ហាផ្សេងៗនិងការអភិវឌ្ឍផងដែរលោកហ៊ុនសែនអះអាងថានៅថ្ងៃពុធខាងមុខនេះសហភាពអឺរ៉ុបនឹងផ្ដល់ទឹកប្រាក់ជាង100លានដុល្លារសហរដ្ឋអាមេរិកសម្រាប់វិស័យជលផលដែលជាវិស័យដ៏សំខាន់មួយនៅកម្ពុជាលោកហ៊ុនសែនស្វាគមន៍និងអរគុណចំពោះសហភាពអឺរ៉ុបសម្រាប់ការជួយកម្ពុជាលើវិស័យនេះត្បិតជាវិស័យមួយដែលរដ្ឋាភិបាលបានគិតគូរកន្លងមកហើយលោកហ៊ុនសែនថាការជួយទៅដល់វិស័យមួយនេះមានន័យថាជួយដល់ប្រជាពលរដ្ឋកម្ពុជាតែម្ដងរដ្ឋាភិបាលកម្ពុជាបានសម្រេចលុបចោលនៅលោនេសាទហើយផ្ដល់ឲ្យសហគមន៍ពលរដ្ឋវិញដើម្បីជាប្រយោជន៍របស់ប្រជាជនកាលពីឆ្នាំ2012យ៉ាងនេះក្តីវិស័យជលផលនៅកម្ពុជាត្រូវបានគេមើលឃើញថាតាំងពីរដ្ឋាភិបាលសម្រេចលុបចោលលោនេសាទដោយប្រគល់ឲ្យពលរដ្ឋគ្រប់គ្រងនិងប្រើប្រាស់វិញមកគេសង្កេតឃើញវិស័យធនធានមច្ឆាជាតិកាន់តែហិនហោចទៅជាលំដាប់ជាក់ស្ដែងប្រជានេសាទមួយចំនួននៅខេត្តបាត់ដំបងកំពង់ធំកំពង់ចាមជាដើមសុទ្ធតែធ្លាប់បានលើកឡើងពីក្តីបារម្ភអំពីវាសនាមច្ឆាជាតិនៅកម្ពុជាត្បិតធនធានត្រីទឹកសាបកាន់តែថយចុះជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំពួកគេបានលើកឡើងពីមូលហេតុមួយចំនួនដែលធ្វើឲ្យត្រីហិនហោចដូចជាការនេសាទដោយប្រើឧបករណ៍ខុសច្បាប់និងឧបករណ៍កែច្នៃផ្សេងៗហើយក៏មានជនជាតិវៀតណាមមករករបរទាំងនោះផងដែរដោយមានការខុបខើបគ្នាជាមួយនឹងអាជ្ញាធរពាក់ព័ន្ធការបាត់បង់ជំរកព្រៃលិចទឹកយ៉ាងច្រើននាពេលបច្ចុប្បន្នក៏ជាបញ្ហាលើពីនេះទៅទៀតកត្តាធម្មជាតិនិងកត្តាមនុស្សផ្សេងទៀតដូចជាទឹកបឹងស្ទឹងជាច្រើនត្រូវបានរីងស្ងួតឬលុបទាំងស្រុងការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតឬនឹងថ្នាំសម្លាប់ស្មៅដែលធ្វើឲ្យប៉ះពាល់ដល់ការរស់នៅនិងការបន្តពូជរបស់ត្រីរួមទាំងបញ្ហាចរន្តទឹកឡើងចុះនៅរដូវវស្សាមិនទៀងទាត់ជាដើមក្រៅពីគម្រោងជួយដល់កម្ពុជាលើវិស័យជលផលលោកហ៊ុនសែនអះអាងថាតំណាងមន្ត្រីជាន់ខ្ពស់របស់អឺរ៉ុបគឺលោក George Edgar ក៏បានបញ្ជាក់អំពីការជួយទៅដល់បញ្ហាដែលប្រែប្រួលអាកាសធាតុស្របពេលដែលកម្ពុជាជាប្រទេសមួយនៅតំបន់អាស៊ីអាគ្នេយ៍ដែលងាយរងគ្រោះដោយសារការប្រែប្រួលអាកាសធាតុនេះមិនតែប៉ុណ្ណោះ EU នឹងបន្តជួយលើវិស័យព្រៃឈើដែលបច្ចុប្បន្នជាការងារអាទិភាពរបស់រដ្ឋាភិបាលកម្ពុជាក្នុងការប្រឆាំងការកាប់បំផ្លាញព្រៃឈើខុសច្បាប់ផងដែរ